រំភើបរោគអវ័យព្រៀបតឹមពំបានសំដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីឧបត្ថម្ភថវិកា30000ដុល្លារសម្រាប់ព្យាបាលម្ដាយរបស់បញ្ញាសិនថ្មីថ្មីនេះនៅលើបណ្ដាញសង្គម Facebook ផ្ទូការភ្នាក់បើលបន្តពីតារាសំដេចបញ្ញាសិទ្ធបានបាត់មុខពីសិល្បៈដោយសារតែខិតខំរោគប្រាក់ដើម្បីព្យាបាលជំងឺម្ដាយហើយក៏សំណូមពរដល់សបរសជនឲ្យជួយជាថវិកាបន្តបន្តដោយព្យាបាលម្ដាយបញ្ជូនទៅប្រទេសថៃផងដែរ បន្តពីទទួលបានដំណឹងនេះសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រកាសឧបត្ថម្ភថវិកា30,000ដុល្លារសម្រាប់យកចាត់ចែងព្យាបាលម្ដាយរបស់លោកបញ្ញាស័ទ្ធដែលនៅក្នុងនោះសម្តេចបានសរសេររៀបរាប់ឲ្យដឹងថាតាមរយៈការផ្សាយរបស់កាសសន្តិភាពខ្ញុំទៅដឹងថាដរាសម្តែងបញ្ញាស័ទ្ធបាត់មុខពីសន្លប់ដោយបីរោគប្រាកដព្យាបាលជំងឺម្ដាយ ប័ណ្ណនេះកូនកាតញ្ញូម្នាក់នេះកំពុងត្រូវការជំនួយដើម្បីជួយដល់មដាយខ្ញុំនិងភរិយាសូមចូលរួមចំនួន30000ដុល្លារសម្រាប់គួយចាត់ចែងព្យាបាលមដាយអោយតរ៍ពេលសូមគួយបញ្ញសិទ្ធតេតងមកលោកសេងទៀងដែលកំពុងផ្ទេរប្រាក់តាមគណនីនៅ ABA របស់គួយតាមរយៈលេខទូរស័ព្ទ012961971 ប្រសិនបើមានការខ្វះខាតខ្ញុំពិនិត្យតាមក្រោយទៀតជួនពោដំម្តាយខ្មួយឆាប់ជាសាសស្បើយ